rồi phải làm tới chiếc bọc bún này có hai giếng mình chắc cho nó kéo chút sự nhiều này nó nên khơi bọc bún số sai này nó hết tên đi và muối ngày đi riêng mà chụp cho mọi người điện mấy bà với đấy thử một đăng ngày đi cứ chạy tông chụp muối này cả đó là sự xịt phồng đấy cho nên mình phải sắm khăn tên sắm mặt trong game dương chỉ ba thân đóคือsoda xịt phồngនេះគឺយើងអាចយកទៅបង្កើតជាមួយនឹងទឹកសូដាស្រស់ៗតែម្ដងបើថាយើងធ្វើភ្លាមយើងបង្កើតភ្លាមបាទដល់សូដាស៊ីហ្វុងនេះគឺយើងអាចយកទៅបង្កើតជាមួយនឹងទឹកសូដាស្រស់ៗតែម្ដងហើយមិនត្រឹមតែប៉ុណ្ណោះគឺយើងអាចយកទៅបង្កើតជាមួយនឹងពពុះ cocktail ឬក៏ mocktail ដែរគ្រាន់តែពពុះ mocktail និង cocktail របស់យើងគឺមានជាតិ sparkling បាទមានជាតិដូចសូដាយើងញ៉ាំទៅមានជាតិគៀលពពុះណាអ្នកនរគ្នាអញ្ចឹងកុំឲ្យខាត់ពេលយូរយើងមកចូលរួមតាមទស្សនាទាំងអស់គ្នាថាតើយើងមានសម្ភារៈអីគេខ្លះដើម្បីបង្កើតបាននៅ Italian soda មានរសជាតិជីងកាមដែលយើងប្រើជាមួយនឹង soda siphon មួយនេះបាទជាជំនាញដំបូងបងប្អូនទាំងគ្នាត្រូវតែលាងសម្អាតក៏ដូចជាជូតទៅលើ soda siphon មួយនេះឲ្យបានស្អាតបន្តមកអ្នកនរគ្នាដោះក្បាលវាចេញហើយយើងចាប់ដើមដាក់ទឹកណាអញ្ចឹងខ្ញុំសូមបញ្ជាក់ទឹកហ្នឹងគឺជាទឹកដែលត្រជាក់ណាចឹងអ្នកនរគ្នាអាចដាក់វាក្បែរពេញមកណាកុំឲ្យពេញពេកគណៈពេញពេកទឹកជាតិអាល់កុលវាអាចធ្វើឲ្យវិជ្ជារបស់យើងវាពពចេញមកក្រៅឬក៏ផ្ទុះវាយ៉ាងទៅចឹងយើងចាក់តាមប៉ុណ្ណឹងមកហើយយើង add ទៅលើរូបមន្តផ្សេងៗទៀតបន្ថែមអញ្ចឹងដូចដែលខ្ញុំបានប្រាប់ដល់នេះគឺយើងនឹងយកសូដាស៊ីហ្វុងមួយនេះដើម្បីបង្កើត Italian soda ដែលមានរសជាតិជីងកាមណាបងប្អូនមានរសជាតិជីងកាមអូខេអញ្ចឹងខ្ញុំសូមដាក់មានស៊ីរ៉ាប់នេះ120 ml អូខេគ្រប់ហើយសូមដាក់ដល់ឡែកអូខេអ្នកនរគ្នាក្រោយពីយើងបានដាក់គ្រឿងផ្សំណាចូលនៅក្នុងសូដាស៊ីហ្វុងហើយគឺយើងចាប់ផ្ដើមដាក់គ្រាប់សេវលើហើយយើងយកដៃចង្អុលរបស់យើងនេះណាហើយរបស់យើងនេះតម្លាក់បន្តិចមកហើយឲ្យវាចូលទៅក្នុងនេះសកត់ហើយយើងត្រូវដាក់ក្នុងថ្នមហើយមូរវាចូលនៅពេលដែលមូរវាចូលគឺវានឹងចោះចន្លោះអាសេអូដឺហ្នឹងដើម្បីឲ្យបាញ់ជាតិហ្គាសចូលក្នុងភេសជ្ជៈឲ្យយើងឲ្យមានជាតិពពុះដូចសូដាយើងញ៉ាំសូដាអញ្ចឹងណាអញ្ចឹងពេលហ្នឹងអ្នកនរគ្នាប្រយ័ត្នគឺយើងពេលដែលលឺស៊ីតយើងមូរជាប់តែម្ដងណាអូខេហើយយើងទុករយៈពេល1នាទីដល់1នាទីទៅគឺយើងអាចបើកភេសជ្ជៈហ្នឹងដល់អត់មានបញ្ហាគ្រោះថ្នាក់ឲ្យវាផ្ទុះយ៉ាងឡើងទេហើយយើងអាចញ៉ាំតែម្ដងណាអូខេអ្នកនរគ្នាឥឡូវនេះគឺយើងអាចធ្វើការបើកជាមួយសូដាស៊ីហ្វុងរបស់យើងដោយយើងធ្វើភេសជ្ជៈ Italian soda ដែលមានរសជាតិជីងកាមណាដែលមានរសជាតិជីងកាមជួយបើកយើងចាក់ចូលក្នុងកែវនេះតែម្ដងអូខេក្រោយយើងទុកប្រហែលជា1នាទីគឺទៅលើភេសជ្ជៈមួយនេះទេអូខេជាការស្រេចយើងមូរវាទុកហើយយើងអាចដាក់ចូលនៅក្នុង fridge ឬក៏ទូទឹកកកអ្នកនរគ្នាបាន